ឥឡូវនេះមកក្នុងរឿងវិជាដកវិញថ្ងៃនេះមានរឿងមួយឈ្មោះថាអយុខរៈជាដកអយុអយុខរៈជាដកអយោដសរអោខរោអយុខរៈអយុអយៈហ្នឹងគឺប្រែថាដែកអយៈណាអយៈបតាំងបាដែកណាចឹងអយុធ្លាប់លឺអយៈស្មៃយានដែរណាអាហ្នឹងយានដែកណាអយៈស្មៃយានហ្នឹងគឺយានដែកសត្វដែកមែនលើវាក៏ដែកហើយវិញដែកចឹងអយុប្រែថាដែកខរៈប្រែថាផ្ទះផ្ទះខរៈខរៈចឹងខរិយវាខរិយវាហ្នឹងអ្នកគ្រប់គ្រងផ្ទះអ្នកនៅផ្ទះខរៈខរៈហ្នឹងប្រែថាផ្ទះណាណាចឹងញាតញោមឈ្មោះថាខរិយវាអ្នកមានផ្ទះហើយយកប្រសងមិនឈ្មោះថាខរិយវាទេពួកអត់ផ្ទះណាអត់ផ្ទះអញ្ចឹងនៅក្នុងរឿងអយុខរៈជាដកហ្នឹងប្រពចំពោះការសាងនៅមហាភិនេសក្រមមហាភិនេសក្រមហ្នឹងតែថាការចេញបួសដ៏ធំណារឿងមុនហ្នឹងរឿងអីគេឈ្មោះអីដឹងដែរហតិបាលជាដកមិនចឹងណាហ្នឹងក៏ព្រះអង្គប្រពចំពោះមហាភិនេសក្រមហើយអ្នកទៅបួសនឹងប្រមាណយោជចាំដែរ36ណា36យោជនោះច្រើនណាស់ហើយនេះក៏ប្រពចំពោះមហាភិនេសក្រមដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់ដែរថាមិនមែនតែក្នុងជាតិនេះទេដែលតថាគតចេញបួសសំបីតែក្នុងកាលមុនហ្នឹងក៏ដូចគ្នាដែរបានព្រះអង្គសម្ដែងថាក្នុងអតីតកាលព្រះជាព្រះបាទព្រហ្មទត្តណែសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីណែនៅនគរពារាណសីហ្នឹងហើយព្រះអង្គមានអាកមហេសីណាអាកមហេសីហ្នឹងក៏ក្រោយមកមានបុត្រមានបុត្រទៅក៏មានការរក្សាការពីនៅប្រកបហ្នឹងដ៏ច្រើនមានការថែទាំពលាងហ្នឹងខ្លាំងណាស់ប៉ុន្តែពលាងហ្នឹងមានកម្មជាមួយនឹងយក្ខិនីមានយក្ខិនីមួយហ្នឹងពីជាតិមុនហ្នឹងមហេសីនិងយក្ខិនីហ្នឹងជាប្រពន្ធរួមប្តីនៃតែប្តីមួយពីរនាក់ណាពីជាតិមុនហ្នឹងហើយយក្ខិនីជាតិមុនហ្នឹងអត់មានកូនហើយដល់ខឹងគេខឹងឯងចងកម្មចងពៀរវេរាមើលតែជាតិក្រោយយើងនឹងស៊ីកូននាងឯងអស់អញ្ចឹងហ៎តែចងគំនុំគុំគួនដឹងឆ្លោះគ្នាតោះគ្នារឿងអីណា
អញ្ចឹងទៅដល់តែពេលពនាងនឹងគ្រប់ទួសសមាសណាគ្រប់ដើម្បីនឹងប្រសូតបុត្រមកស្រាប់តែយក្ខិនីនឹងគេផ្លែងខ្លួនមកទីចូលទៅកន្លែងប្រសូតបុត្រនឹងហ្មងទៅកន្លែងប្រសូតនឹងធ្វើយាយមកក៏មិនដឹងទៅនឹងចាប់កូននឹងបាត់បីយកចេញទៅនោះស្រែកស្រែកទៅនោះអត់មានខ្លាចគេស្រែកស្រែកតិចចាប់កូននឹងបានតាពីស៊ីអីសាហាវនោះតាពីដូចយើងតាពីកៅឈូកចឹងគ្របនៅមុខម្ដាយគេនឹងនោះស្រែកឡើងភ្លាត់សំឡេងហើយនោះស៊ីអស់ងាកមុខមកច្អល់មុខទៀតនេះវាកាចដល់ប៉ុណ្ណឹងណាអល់មុខនឹងបំឡក់ដាក់ពនាងអីនោះភ័យឡើងបាត់មាត់ហើយក៏គេចខ្លួនទៅបាត់ទៅមាននិយាយអីក៏អល់មុខហើយទៅវិញបាត់រាជាឬពនាងស្រែកចឹងក៏ស្រូស្រោចូលមកកូនគេស៊ីអស់បាត់ចឹងទៅក៏នឹកតក់ស្លុតតក់ស្លុតចំពោះបុត្រដែលត្រូវយក្ខិនីនឹងចាប់ស៊ីចឹងទៅក្រោយមកការពារទៀតបានបុត្រទី2មកយក្ខនឹងវាស៊ីបានទៀតចាប់ស៊ីបានការពារមិនគឺនៅតែបន្លំចូលបានចឹងដែរមកដល់កូនទី3កូនទី3ហ្នឹងនឹកឃើញថាយក្ខនឹងវាចេះតែមកស៊ីអញ្ចឹងក៏ប្រជុំគ្នាទៅតែយើងគិតដោះស្រាយយ៉ាងម៉េចដើម្បីកុំឲ្យយក្ខនឹងស៊ីទៀតអាមាតមួយនោះថាយក្ខនឹងខ្លាចស្លឹកត្នោតអញ្ចឹងកាំយកស្លឹកត្នោតទៅចងដៃចងជើងពនាងទៅកុំឲ្យយក្ខនឹងចូលចិត្តយក្ខណាខ្លាចស្លឹកត្នោតហ្នឹងណាដឹងដែរយក្ខអញ្ចឹងទៅមិនតំណងមួយទៀតគេថាអេយើងមានតែធ្វើផ្ទះដៃការពារមកទៅរឿងហ្នឹងណាអញ្ចឹងទៅក៏អើមែនក៏ឲ្យប្រមូលដៃទាំងអស់ហៅជាងដៃទាំងអស់ឲ្យមកធ្វើផ្ទះធ្វើប្រាសាទដៃទាំងហ្មងទៅធ្វើទំហំធំសម្រាប់ពនាងគង់នៅមានរៀបចំអីស្អាតបាតកន្លែងបន្ទប់កន្លែងអីនឹងស្អាតណាស់ក្នុងក៏ប៉ុន្តែធ្វើសិតតែដៃទាំងអស់ធ្វើពីដៃការពារខ្លាចយក្សនឹងចូលទៅស៊ីអញ្ចឹងទៅហើយក៏ធ្វើហើយអញ្ចឹងទៅក៏យាងពនាងអាកំហែសីនឹងចូលទៅកាន់ប្រាសាទដែកនឹងអយុខរៈនឹងចូលទៅក្នុងនឹងអញ្ចឹងទៅក្រោយមកក៏គ្រប់ទួសមាស10ខែទៅក៏ប្រសូតមកតួអង្គគឺជាព្រះពោធិសត្វព្រះពោធិសត្វនៃយើងនឹងកើតនៅក្នុងផ្ទះដែកសោតក្នុងផ្ទះដែកអញ្ចឹងទៅគេក៏ដាក់ពនាមព្រះអង្គថាអយុខរៈកុមារអយុខរៈកុមារវិរិកុមារពនាមឈ្មោះផ្ទះដែកផ្ទះដែកអញ្ចឹងហើយជួនជាពេលហ្នឹងនាងយក្ខិនីហ្នឹងវាត្រូវអស់អាយុវាបានមកទៀតទេអស់អាយុទៅក៏ទៅជួប
បាទវេសវ័នទៅក៏ត្រូវអស់អាយុអីទៅតាមយថាកម្មទៅអញ្ចឹងទៅគេក៏នឹកឃើញថាបើជាយៈនឹងគេចូលបានហើយអញ្ចឹងទៅក៏នៅតែមិនទុកចិត្តអញ្ចឹងទុកពពោធិសត្វនឹងនៅក្នុងប្រាសាទដែកនឹងនៅរហូតដល់តែ16ឆ្នាំដូចឃុំឃាំងអញ្ចឹងអត់ហ៊ានឲ្យចេញមកខ្លាចយៈស៊ីណាហើយរៀនសិលសាស្ត្រវិជ្ជាអីហ្នឹងទៅរៀននៅក្នុងហ្នឹងឯងយកគ្រូយកអីទៅរៀនហ្នឹងប៉ុន្តែមិនឲ្យចេញមកក្រៅទេណាខ្លាចយៈស៊ីយ៉ាងទៅយ៉ាងទៅបបៃដាឯណោះណាបៃដាហ្នឹងសួរគេបុតយើងមិនហើយថាអូស្អាតណាស់ស្អាតណាស់ហើយបុតយើងហ្នឹងអាយុប្រមាណហើយឥឡូវហ្នឹង16ឆ្នាំហើយហើយមិនទៅបុតយើងហ្នឹងរាងកាយមមមួនទេទៅខ្លាំងខ្លាណាស់មិនចាំតែយៈមួយទេយៈ1000ក៏តតុលជាមួយនឹងព្រះអង្គបានដែរខ្លាំងខ្លាមានដៃជាអំណាចចេស្ដាហ្នឹងខ្លាំងណាស់អឺបើអស់ចាអញ្ចឹងយើងនឹងប្រគល់នៅរាជសម្បត្តិហ្នឹងឲ្យទៅបុតយើងឲ្យបុតយើងអភិសេកក្នុងថ្ងៃនេះឯងជុំគ្នាទៅក៏សម្រេចស្រួលទៅក៏ឲ្យគេទៅរៀបចំពិធីដើម្បីនឹងអភិសេកពពោធិសត្វពុទ្ធសាសន៍យើងនឹងមិនដឹងទេគេទៅក្រាបទូលថ្វាយដំណឹងនឹងទៅឲ្យរៀបចំនៅគ្រឿងអិសរិយយុសមកដង្ហែចេញមកនោះបើកទ្វារចេញមកវាភ្លឺចេញចាចថ្ងៃរះមានថ្ងៃមានអីណាដែលឃើញចេញមកជីតម្រៃចេញមកទៅមានសួនមានព្រៃព្រឹក្សាអីស្អាតស្រស់តកាអញ្ចឹងទៅវានឹកឃើញថាឯងនៅក្នុងគុករហូតក៏សួរអាមាត្យថាហេតុអីបានជាបបៃតាឃុំឃាំងយើងក្នុងផ្ទះអញ្ចឹងតែយើងមានទោសអីតែទេព្រះអង្គអត់មានទោសអីទេចុះហេតុអីបានជាឃុំយើងអស់16ឆ្នាំថាមកពីយក្ខិនីនឹងមកស៊ីព្រះរាមបងរបស់ព្រះអង្គនឹងអស់2អង្គហើយចឹងបានជាព្រះអង្គព្រះជានឹងភ័យបារម្ភឥឡូវថ្ងៃហ្នឹងគឺអភិស័យព្រះអង្គឲ្យក្រុងរាជហើយព្រះអង្គទៅថ្វាយបង្គំបបៃតាទៅបៃតានឹងប្រទាននៅរាជដល់ព្រះអង្គហើយយ៉ាងទៅក៏នឹកឃើញថាទោះបីជាយើងរួចផុតអំពីយក្ខិនីក៏យើងនៅតែងប់មិនចឹងណារួចផុតអំពីយក្ខិនីក៏នៅតែស្លាប់ដោយថាអ្នកវះកាត់អញ្ចឹងពេលដែលវះហើយថាមិនថាអើយរឹកខ្លួនហើយជោគជ័យហើយវាកាត់នឹងជោគជ័យហើយសួរថារួចពីស្លាប់អត់អានេះអត់ទេណាអត់មានរួចខ្លួនទេណាឬក៏ដូចថាសម័យសង្គ្រាមអញ្ចឹងរួចផុតពីសង្គ្រាមរួចផុតពីសេចក្តីស្លាប់តើរួចផុតពីសេចក្តីស្លាប់មែនអត់អអក្លាប់ឡានគេងប់អស់ឯងនេះរួចខ្លួនតើរួចផុតពីស្លាប់អត់អត់ងប់ដូចតែគេហ្នឹងវាមិនទាន់ងប់
ដឹងចឹងយើងវាផ្លិចទៅនៅវាយើងស្មានតែរួចខ្លួនបានពុទ្ធសាសនាហ្នឹងសំដែងទៅថាទោះបីយើងរួចផុតពីយក្ខិនីហ្នឹងក៏មិនយើងរួចស្លាប់ដដែលទីគង់តែស្លាប់ដដែលអញ្ចឹងប្រយោជន៍អីដល់ការដែលយើងទៅក្រងរាជនោះថ្ងៃនេះយើងនឹងសុំប្របីដែរដើម្បីនឹងបួសក្នុងថ្ងៃនេះឯងចេញពីផ្ទះទៅបួសបដហើយនឹកសង្វេគនឹកសង្វេគគេខំអស់16ឆ្នាំណែអញ្ចឹងទៅក៏ទៅឃើញបៃតាបៃតាមកឃើញចាំងបុតនឹងក៏ទៅថ្វាយអង្គមទៅឲ្យគេរៀបចំតាក់តែងលើកឡើងនៅស្វេតឆាត់ណែលើកឡើងនៅស្វេតឆាត់ដើម្បីនឹងតែងតាំងព្រះរាជកុមារអយុធរៈកុមារនឹងឲ្យក្រុងរាជសម្បត្តិតទៅហើយនឹងអញ្ចឹងទៅបានទូលថ្វាយបានទៅថ្វាយអង្គមបៃតាទៅបៃតាហ្នឹងក៏លើកឡើងថាថ្ងៃនេះបុត្ររុងរឿងណាស់យើងនឹងថ្វាយនៅរាជសម្បត្តិនេះបកុលរាជសម្បត្តិនេះចំពោះបុត្របានពុទ្ធសាសនាថាទូបង្គំអត់ត្រូវការដល់រាជសម្បត្តិទេមិនត្រូវការដល់រាជសម្បត្តិទេទោះបីជាបានរាជសម្បត្តិក៏មិនមានអីរាជសម្បត្តិហ្នឹងក៏មិនអាចជួយឲ្យផុតពីសេចក្តីស្លាប់ដែរណារាជសម្បត្តិហ្នឹងមិនអាចជួយខ្ញុំហ្នឹងឲ្យរួចផុតអំពីសេចក្តីស្លាប់បានដែរហ្នឹងទោះបីមានរាជសម្បត្តិក៏ដោយមានទ្រព្យក៏ដោយតែយើងសบายចិត្តនឹងមានទ្រព្យសบายចិត្តនឹងមានកូនសบายចិត្តនឹងមានចៅអញ្ចឹងតើទ្រព្យសម្បត្តិកូនចៅទាំងអស់នោះអាចធ្វើឲ្យយើងរួចអំពីសេចក្តីស្លាប់ដែរឬទេអត់បានអញ្ចឹងទៅបានពោលសាថាខ្ញុំនឹងប្រព្រឹត្តបដិបត្តិដើម្បីកម្ចាត់បងនៅជារាជាធិនិងមរណៈណាប្រឹងប្រែងតតាំងជាមួយនឹងមច្ចុតនបានព្រោះតតាំងជាមួយនឹងយក្ខិនីមិនលំបាកទេប៉ុន្តែតតាំងជាមួយនឹងមច្ចុនោះមិនជារឿងលំបាកអញ្ចឹងត្រូវប្រព្រឹត្តបដិបត្តិដើម្បីនឹងកំឲ្យជួបចាស់ជារាជាធិមរណៈទៀតកើតចាស់ឈឺស្លាប់នឹងជួបឲ្យជួបបានពោលពាក្យជាគាថាពីរោះពីរោះណាស់សត្វនៅក្នុងកណាអស់ហើយត្រីណាមួយជាដំបងសត្វនោះប្រព្រឹត្តទៅដូចជាពពកដែលតាំងឡើងសត្វនោះកាលទៅរមែងមិនត្រឡប់វិញទេពោលហ្នឹងគឺដៅទៅនៅក្នុងកាមនៅក្នុងកហ្នឹងនំកទូបៃតាថាខាន់តែនៅក្នុងកអស់9ខែ10ថ្ងៃឬក៏អស់10ខែនឹងដូចជានៅក្នុងនរុលិមួកអញ្ចឹងណាដូចនៅក្នុងនរុលិមួកសង្ដិស្ពើសង្ដិស្ទើស្មើនឹងលោហៈកំភីនរុណានៅជាមួយលិមួកតើនៅក្នុងកអានឹងហើយចេញមកហើយត្រូវគេឃុំឃាំងនៅក្នុងឧសតៈនរុនៅក្នុងផ្ទះដែកនឹងស្មើគ្នានឹងឧសតៈនរុឧសតៈនរុនឹងមានដែកខុំខាំងអញ្ចឹង
ចេញទៅណាមិនរួចទេគេឃាំងនៅក្នុងដែកហ្នឹងឯងហ្នឹងណាបាត់មែនហ្នឹងណាពួកសត្វហ្នឹងដែកអញ្ចឹងមិនមែនពួកនរៈកាលច្បាំងមិនមែនពួកនរៈបរិបោដោយកម្លាំងមិនក្រំគ្រាមិនស្លាប់ទេព្រោះថាបាណមណ្ឌលទាំងអស់គឺជាតិនិងជារាតែងចូលទៅចិត្តបៀតបៀនហេតុនោះបានជាគំនិតរបស់ទូព្រះបង្គំជាខ្ញុំកើតឡើងថាអញនឹងប្រព្រឹត្តធម៌ណាបាណមណ្ឌលហ្នឹងគឺអ្នកមានជីវិតទាំងអស់ណាអ្នកមានជីវិតទាំងអស់មិនអាចនឹងនៅឆ្ងាយអំពីជារានិងមរណៈបានទេណាឲ្យតែមានជីវិតណែឲ្យតែមានជីវិតហ្នឹងគឺมันអាចឆ្ងាយទេជាតិនិងជារាតែងចូលទៅចិត្តបៀតបៀនបកុលនោះចំពោះអ្នកនោះចំពោះសត្វនោះបាណមណ្ឌលហ្នឹងណែអញ្ចឹងបានជាទូព្រះបង្គំជាខ្ញុំហ្នឹងមានគំនិតគិតថាអញនឹងប្រព្រឹត្តធម៌បានពោលទៀតថាព្រះរាជាទាំងឡាយជារដ្ឋាធិបតីជាម្ចាស់នៃរដ្ឋគ្រប់សង្កត់នៅសេនាប្រកបដោយអង្គ4ជាសេនាមានសភាពគួរខ្លាចក្រៃពេករមែងឈ្នះបានប៉ុន្តែมันអាចឈ្នះនៅសេដីស្លាប់បានទេអ្នកណដាណដីមានពលសេនាប្រកបដោយអង្គ4ច្រើនប៉ុណ្ណាក៏ដោយឈ្នះគេយ៉ាងណាក៏ដោយប៉ុន្តែมันអាចឈ្នះនៅសេដីស្លាប់បានព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌ហើយបានពោលទៀតថាព្រះរាជាទាំងឡាយអង្គខ្លះដែលមានពលតម្រៃពលសេះពលរត់ពលថ្មើរជើងចោមរោមរួចអំពីកំដាប់ដៃនៃប្រជាមិត្តបានអាចរត់គេចអំពីសត្រូវបានប៉ុន្តែមិនអាចរួចចាកអំពីសេចក្តីស្លាប់បានទេបើបីតែរួចចាក់អំពីប្រជាមិត្តរួចចាក់អំពីណានណ័យចាប់ក៏ដោយក៏ប៉ុន្តែมันអាចរួចផុតអំពីសេចក្តីស្លាប់បានទេព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំគិតថាអាត្មាអញនឹងប្រព្រឹត្តធម៌ពោលអញ្ចឹងបានពោលទៀតថាព្រះជាទាំងឡាយឃ្លាវខ្លារមែងញ៉ាំងនគរទាំងឡាយរបស់ពួកស្ដេចជាប្រជាមិត្តឲ្យខ្ទេចខ្ទីបានហើយខ្ចាត់ខ្ចាយបានដោយពលតម្រៃដោយពលសេះពលរត់និងពលថ្មើរជើងក៏បានដែលមានកម្លាំងខ្លាំងក្លាឃ្លាវក្លាអាចគ្រប់សង្កត់គេបានប៉ុន្តែมันអាចកំទេចមច្ចុបានទេបបិទ្ធប្របៃតាព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំគិតឡើងថាអាត្មាអញនឹងប្រព្រឹត្តធម៌សុំបៃតាបួសថ្ងៃហ្នឹងបងបៃតាសួរថាហេតុអីបានចង់បួសបានលើកឡើងរឿងហ្នឹងទោះបីតែខ្ញុំនឹងកិច្ចផុតពីនាងយក្ខិនីក៏មិនអាចកិច្ចផុតពីម៉ាច់ចោណាយក្ខគឺម៉ាច់ចោហ្នឹងកិច្ចផុតទេដំរីទាំងឡាយចុះប្រេងមានប្រេងលាយហូហៀតែញោមញីនៅនគរទាំងឡាយសម្លាប់នៅជន់បានប៉ុន្តែមិនអាចញោមញីសេចក្តីស្លាប់បានទេយើងអាចញោមញីអ្នកដតីញោមញីនៅនរៈជនបានប៉ុន្តែมันអាចញោមញីនៅសេចក្តីស្លាប់តែបៀតបៀនហើយព្រោះហេតុនោះបិតាបានជាគំនិតទូព្រះបង្គំជាខ្ញុំ
កើតឡើងថាអញនឹងប្រព្រឹត្តធម៌ខ្មានធ្នូទាំងឡាយទុកជាមានដៃនឹងហាត់ហើយបានធ្នូទាំងឡាយទោះបីជាមានដៃនឹងហាត់ហើយជាអ្នកឃ្លាវខ្លាអាចញ៉ាំងព្រួញឲ្យធ្លាក់ទៅក្នុងទីឆ្ងាយបានបកកែបាញ់បណ្ណាលហាបណ្ណាលឿនបណ្ណាបាញ់ត្រង់មិនខុសប៉ុន្តែมันអាចបាញ់មកចុះបានទេมันអាចបាញ់មកចុះបានទេព្រោះហេតុនោះបានជាគណិតទូព្រះបង្គំជាខ្ញុំគិតថាអាត្មាអញនឹងប្រព្រឹត្តធម៌ទឹកស្រះទាំងឡាយរមែងអស់ទៅផែនដីព្រមទាំងភ្នំនិងដងព្រៃរមែងអស់ទៅទឹកស្រះវាតៃរីងអស់ទៅផែនដីក៏គង់តែវិនិច្ឆ័យទៅវត្ថុដែលប្រព្រឹត្តទៅក្នុងអំណាចនៃសង្ខារទាំងអស់ក៏រមែងអស់ទៅក្នុងចន្លោះកាលដ៏វែងត្បិតថាវត្ថុទាំងអស់នោះក៏បីបាក់បែកក្នុងដំណាក់កាលជាទីវិនិច្ឆ័យអត់មានអីនៅដដែលទេទោះបីថាភ្នំនឹងធំក៏ដោយក៏គង់តែវិនិច្ឆ័យទលេនឹងធំក៏ដោយក៏គង់តែរីងសមតិផលនានាល្អរុងរឿងក៏គង់តែបែកបាក់ព្រោះរបស់ទាំងអស់នោះវាមានដំណាក់កាលរបស់វាត្រូវវិនិច្ឆ័យវាដល់ពេលវិនិច្ឆ័យគឺវាដល់ដំណាក់កាលរបស់វាមកដល់ពេលណាគឺវិនិច្ឆ័យក្នុងដំណាក់កាលនោះឯងបើប៉ិតប្របីដាព្រោះហេតុនោះបានជាគណិតទូព្រះបង្គំជាខ្ញុំកើតឡើងថាអញនឹងប្រព្រឹត្តធម៌នឹងប្រព្រឹត្តធម៌ហើយជីវិតរបស់នារីនិងនរៈក្នុងលោកទាំងអស់នេះតែងប្រែប្រួលដូចជាសម្ពុតរបស់អ្នកលេងអ្នកលេងសូរាឃើញសូរាហើយនឹងអាចយកសម្ពុតនឹងទៅដោផឹកអីយ៉ាងទៅអស់លុយទៅអ្នកដោសម្ពុតអញ្ចឹងជីវិតរបស់នារីនិងនរៈមនុស្សក្នុងលោកនេះទាំងអស់តែងតែប្រែប្រួលទៅដូចជាសម្ពុតរបស់អ្នកលេងដូចឈើដុះក្បែរច្រាំងច្រាំងទន្លេច្រាំងស្ទឹងឈើឬក៏ដើមឈើណាដែលច្រោះដែលដុះក្បែរច្រាំងយ៉ាងហ្នឹងវារមែងតែនឹងដួលទៅក្នុងពេលណាមួយព្រោះអំណាចនៃទឹកដែលហូរទៅជានិច្ចយ៉ាងនោះដែរព្រោះហេតុនោះបានជាគណិតទូព្រះបង្គំជាខ្ញុំកើតឡើងថាអញនឹងប្រព្រឹត្តធម៌ជីវិតយើងក៏ដូចគ្នាដែរដូចជាដើមឈើដែលនៅក្បែរច្រាំងយ៉ាងពេលណាមើលគង់តែដួលទេយ៉ាងណាជីវិតហ្នឹងក៏ដូចគ្នាដែរផ្លែឈើទាំងឡាយរមែងជ្រុះចុះយ៉ាងណាផ្លែឈើទាំងឡាយណាលើកលែងតែនោងអត់ជ្រុះទេប៉ុន្តែផ្លែឈើដតីទៀតទាំងអស់ហ្នឹងរមែងជ្រុះទៅយ៉ាងណាមាននប់ទាំងឡាយទាំងក្មេងក៏ដោយទាំងចាស់ទាំងស្រីទាំងប្រុសទាំងមិឆឹមបរោះឬក៏ខ្ទើយនិយាយទាំងខ្ទើយទៀតបានតកៈឬក៏ឧបតោផ្សេងចនកៈមនុស្សមានភេទ2មនុស្សមានភេទ2រមែងមានសរីរៈបែកធ្លាយជ្រុះចុះយ៉ាងនោះព្រោះហេតុនោះបានជាគណិតទូព្រះបង្គំជាខ្ញុំកើតឡើងថាអញនឹងប្រព្រឹត្តធម៌កិតអញ្ចឹងជីវិតទាំងអស់ផ្លែឈើទាំងអស់តែជ្រុះយ៉ាងណាមិនថាក្មេងមិនថាចាស់បរោះស្ត្រីកុហកបបិចិត្តឬក៏ខ្ទើយ
ឬក៏មនុស្សមានភេទពីរក៏ដោយក៏តែងតែជ្រុះទៅដូចគ្នាដែរព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌វ័យនេះមិនដូចជាស្ដេចផ្កាយវ័យនេះមិនដូចជាស្ដេចផ្កាយគឺប្រច័ណ្ឌទេអ្នកស្ដេចរបស់ផ្កាយគឺប្រច័ណ្ឌវ័យណាកន្លងទៅហើយឥឡូវវ័យនោះទៀងតែទៅមែនពិតវ័យណាដែលទៅហើយវាទៅពិតអត់មានត្រឡប់មកវិញទេបុគ្គលចាស់ឥតមានតម្រេកក្នុងកាមគុណសុខនឹងមានមកពីណាព្រោះហេតុនោះបានជាទូព្រះបង្គំជាខ្ញុំមានគំនិតគិតថានឹងប្រព្រឹត្តធម៌វសេចក្តីសុខរបស់មនុស្សយើងវានៅត្រង់មានកាមគុណហើយមនុស្សចាស់ដែលមិនអាចប្រព្រឹត្តត្រេកអរទៅនៅក្នុងកាមគុណបានក៏ឈ្មោះថាវាអត់មានសេចក្តីសុខសម្រាប់លោកនេះហ្នឹងយ៉ាងណាវ័យហ្នឹងក៏វាអស់ទៅដូចគ្នាដែរវាអស់ទៅឲ្យសស្រំអញ្ចឹងទៅណាយ៉ាងណាព្រោះហេតុនោះគំនិតទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌ណាសូមអនុមោទនីណាព្រះអង្គនឹងពូលនៅធម៌នឹងពីរោះតទៅទៀតច្រើនណាស់អ្នកចាំតទៅថ្ងៃក្រោយបងសូមសម្រាប់ទៅជាបុណ្យកុសលបានឃើញច្បាស់នៅធម៌ដោយព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងដែរសូមអនុមោទនីសាធុសាធុទុក្ខបតាចណេតុក្ខភយាបតាចណេភយាយៈនៃសោកាហោនតសាពេបេបានេណោសាទសេចក្តីទុកសូមអវជាសាទបាទសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមអវជាសាទបាទភ័យទៅដែលសូមអោយជាសាទបានសេចក្តីសោកទៅអងសូមអនុមោទនីណាមកក្នុងបជាដកឈ្មោះអយោគរៈជាដកពីថ្ងៃមុនយើងបានដឹងរឿងហើយទៅពុទ្ធិស័តនៃយើងនឹងឃុំឃាំងនៅក្នុងប្រាសាទដែកអស់ប្រមាណឆ្នាំ16ឆ្នាំនៅក្នុងប្រាសាទដែកហ្នឹងដល់ទៅចេញមកវិញមកបាននឹកឃើញថាទោះបីយើងរួចផុតអំពីអំណាចរបស់យក្សក៏មិនអាចរួចផុតអំពីអំណាចរបស់មច្ចុដែរមិនអាចរួចផុតទេយ៉ាងបានជាលះបងនៅរីសម្បត្តិហើយសុំប្របីដាដើម្បីទៅបួសសុំបួសបីដាសួរថាហេតុអីបានទៅបួសហេតុអីបានចង់បួសបានរៀបរាប់ទៅយ៉ាងសពគ្រប់ពោលថាដើម្បីតែពួកយក្សពួកបិសាចឬប្រែតទាំងនោះខឹងហើយរមែងផ្លុំសម្លាប់នៅពួកមនុស្សប៉ុន្តែมันអាចផ្លុំសម្លាប់នៅមច្ចុបានទេយក្សនឹងខ្លាំងប៉ុណ្ណាក៏ដោយក៏មិនអាចឈ្នះមច្ចុទេ
ព្រោះហេតុនោះបានជាគំនិតរបស់ទូព្រះបង្គំជាខ្ញុំនឹងកើតឡើងថាអញនឹងបួសអញនឹងប្រព្រឹត្តធម៌ហើយបានពោលគាថា20គាថាជាងនោះមនុស្សទាំងឡាយរមែងធ្វើនៅការអង្វរកចំពោះយក្សឬបិសាចដែលខឹងក្រោធហើយនោះប៉ុន្តែมันអាចអង្វរកមកជោបានទេយើងអាចសុំអង្វរនានានៃបានចរចាបានឬក៏អង្វរសុំអង្វរប៉ុន្តែมันអាចអង្វរកជាមួយនឹងមកជោបានទេព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំនឹងគិតឡើងថាអាត្មាអញនឹងប្រព្រឹត្តធម៌ព្រះរាជាទាំងឡាយទ្រង់ជ្រាបច្បាស់នៅទោសហើយដាក់អាជ្ញាចំពោះជនដែលមានកំហុសអ្នកប្រទូសនិងអ្នកបៀតបៀនបានប៉ុន្តែมันអាចដាក់អាជ្ញាចំពោះមច្ចុបានទេគេអាចដាក់អាជ្ញាចំពោះអ្នកដតីបានប៉ុន្តែមច្ចុมันអាចទេព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំនឹងក៏គិតឡើងថាអញនឹងប្រព្រឹត្តធម៌ពួកជនអ្នកមានកំហុសអ្នកប្រទូសអ្នកបៀតបៀនតែងបកព្រះជាបានឲ្យព្រះអង្គនឹងលើកលែងទោសប៉ុន្តែมันអាចធ្វើនៅកិរិយាអង្វរចំពោះមច្ចុបានទេព្រោះហេតុនោះបានជាគំនិតទូរបស់ទូព្រះបង្គំជាខ្ញុំនឹងគិតឡើងថាអញនឹងប្រព្រឹត្តធម៌បបមិនថាក្សត្រមិនថាព្រាហ្មណ៍មិនថាអ្នកមានស្ដុកស្ដំអ្នកមានកម្លាំងអ្នកមានដៃជះអីទេសេចក្តីយល់មុខចំពោះមច្ចុនឹងមិនមានឡើយអត់មានមច្ចុនឹងមកយកយល់មុខអូអ្នកនឹងក្សត្រអ្នកនឹងព្រាហ្មណ៍អ្នកនឹងមានទ្រព្យសម្បត្តិច្រើនអ្នកនឹងមានកម្លាំងអ្នកនោះមានដៃជះបុណ្យបារមីច្រើនប៉ុណ្ណាក៏ដោយមិនអាចយល់មុខបានឡើយព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌នឹងខ្លាធំខ្លាដំបងតែងគម្រាមនៅជន់ដែលកំពុងញាប់ញ័រហើយទំពាស៊ីបានប៉ុន្តែมันអាចទំពាស៊ីនៅមច្ចុបានទេព្រោះថាព្រោះហេតុដូច្នោះហើយបានជាថាគំនិតទូព្រះបង្គំជាខ្ញុំនឹងគិតឡើងថាអញនឹងប្រព្រឹត្តធម៌ពួកជនអ្នកធ្វើមាយាអ្នកលេងអ្នកលេងកលការធ្វើនៅមាយាក្នុងទីពកណ្ដាលនៃរងរមែងធ្វើនៅភ្នែកទាំងឡាយរបស់ជនដតីឲ្យភ័ន្តច្រឡំបានអ្នកលេងសៀកអ្នកលេងអីហ្នឹងអាចធ្វើឲ្យគេនឹងមើលមិនទាន់ផាន់ច្រឡំដោយប៉ិតប៉ុន្តែมันអាចនឹងញ៉ាំងមច្ចុនឹងឲ្យច្រឡំបានទេឃើញទេធ្វើឲ្យគេច្រឡំបានប៉ុន្តែមច្ចុអត់ចេះច្រឡំយើងទេព្រោះហេតុនោះបានជាទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌សត្វអសេរពឹសទាំងឡាយមានដៃជាដ៏ខ្លាំងក្លាសត្វអសេរពឹសសត្វពស់នាគការបខឹងហើយរមែងចឹកសម្លាប់នៅមនុស្សទាំងឡាយនោះក៏បានប៉ុន្តែมันអាចចឹកនៅមច្ចុបានទេព្រោះហេតុនោះបានជាគំនិតរបស់ទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌សត្វអសេរពឹសទាំងឡាយក្រោតហើយចឹកនរណាពួកពេត
អ្នករសារមែងកំចាត់នៅពឹសនៃអសេរពឹសនោះបានថាត្រូវពឹសអីហើយអាចជាបាបបានឲ្យទៅយកទៅពេទ្យតន់ប៉ុន្តែมันអាចកំចាត់ពឹសដែលម៉ាច់ចុចចិត្តឲ្យបានទេតែម៉ាច់ចុចសម្លាប់ឲ្យมันអាចជាបាបបានទេព្រោះហេតុនោះបានជាគំនិតរបស់ទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌ពេទ្យទាំងឡាយមានឈ្មោះធម្មន្តរៃនិងធម្មន្តរៃ1វេតរណៈ1ភូជៈ1ណាអាចសម្លាប់នៅពឹសទាំងឡាយនៃភុជង្គនៀកបានពេទ្យនឹងខ្លាំងណាស់មានចេះនៅវេទចេះនៅមុនពួកពេទ្យទាំងនោះគេឮថាធ្វើមរណភាពទៅហើយបកាយការពៀពឹសនៀកខ្លាំងបណ្ណាក៏ដោយឮមកឮថាពេទ្យនឹងបកាយប៉ុន្តែពេទ្យនឹងងាប់បាត់ហើយនេះព្រោះហេតុនោះបានជាគំនិតទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌ពួកវិជាធោអ្នកត្រត្រង់នៅវិជារៀននៅខោរៈវិជារមែងដល់នៅការបំបាំងខ្លួនដោយឆ្នាំទាំងឡាយបានបកាយបំបាំងខ្លួនណាខោរៈវិជានឹងបំបាំងកាយបំបាំងខ្លួនបានប៉ុន្តែมันអាចដល់នៅការបំបាំងមច្ចុរិទ្ធបានទេព្រោះហេតុនោះបានជាគំនិតរបស់ទូព្រះបង្គំជាខ្ញុំគិតឡើងថាអញនឹងប្រព្រឹត្តធម៌ធម៌រមែងរក្សានៅបុគ្គលអ្នកប្រព្រឹត្តធម៌ដោយពិតធម្មោហវេរកតិធម្មចារង្គធម្មោសច្ចណោសុគមាវហាតិអេសានិសង្សោធម្មេសច្ចណេអ្នកទុក្ខតង្គយតិធម្មចារីធម៌រមែងរក្សានៅបុគ្គលអ្នកប្រព្រឹត្តធម៌ដោយពិតធម៌ដែលបុគ្គលប្រព្រឹត្តដោយល្អហើយរមែងនាំមកនៅសេចក្តីសុខនេះជាអានិសង្ខនៅក្នុងធម៌ដែលបុគ្គលប្រព្រឹត្តដោយល្អហើយបុគ្គលអ្នកប្រព្រឹត្តធម៌រមែងមិនទៅកាន់ទុគតិទេហ្នឹងពុទ្ធិស័តនឹងសំដែងព្រះធម៌ថ្វាយប្របីតាហើយទៅក៏សូមថ្វាយបង្គំបីតានឹងទៅបួសទៅទៅបួសទៅអត់មានអាល័យអីតិចទេហ្នឹងទៅទៅទៅបាត់បៃតានឹងដឹកឃើញថាយើងគិតថានឹងបកលរៀបឲ្យបត់ឥឡូវបើគេទៅបួសទៅហើយចេះយើងនៅធ្វើអីទៅបួសដែរតើបៃតាទៅបួសពមៀតដែរនោះដឹកឃើញដល់គេទៅអស់ទៅហើយអញនៅធ្វើអីទៅបួសដែរតើពួកព្រាមពួកបារោហិតនិមឺនមន្ត្រីទាំងអស់ទៅដែរហើយដល់អញ្ចឹងទៅអ្នកស្រុកមកប្រទេសនឹងទៅទាំងអស់ទៅបួសក្នុងព្រៃប្រមាណជា12យោជន៍គ្រាន់តែមនុស្សទៅនឹងបួសនៅក្នុងដែនដីនៃព្រៃហែមពៀនក្នុងព្រៃហែមពៀននឹងទៅណាហើយក៏អ្នកទាំងនោះតាំងនៅក្នុងអវាទរបស់ព្រះពោធិសត្វក៏បានសម្រេចនៅឈានរៀងខ្លួនចឹងទៅអស់ជីវិតទៅក៏
ទៅកាន់ព្រមលោកទៅទៅបួសដោយមហាជនដ៏ច្រើនតាមព្រះអង្គទៅបួសនឹងចឹងក៏ព្រះអង្គទ្រង់ប្រជុំជាតកមកត្រាស់សម្ដែងថាមនីភិក្ខុទាំងឡាយតថាគតដែលសាងនៅបពជាសាងនៅអភិនេសក្រមនឹងមិនមែនតែជាតិនេះទេសម្បីតែជាតិមុនហ្នឹងក៏ធ្លាប់សាងបពជាដូច្នោះដែរតាមព្រះអង្គទ្រង់ត្រាស់សម្ដែងចឹងទៅប្រកាសសច្ចធម៌ហើយក៏ប្រជុំជាតកទៅថាមេត្តាបិតាក្នុងកាលនោះបានមកជាមេត្តាបិតាក្នុងពេលនេះចំណែកខាងមហាជនដែលទៅបួសក្នុងកាលនោះបានមកជាពុទ្ធបរិស័ទក្នុងសម័យកាលនេះហើយនឹងហើយចំណែកខាងព្រះកុមារអយុគរៈកុមារនោះគឺព្រះតថាគតអរហន្តសម្មាសម្ពុទ្ធនេះឯងសូមអនុមោទនា